ជំរាបសួរអ្នកខ្ញុំឈ្មោះមនមេនីជាតំណាងសិស្សថ្នាក់ទី8នៃសាលាអង្គការលើស្ទួយប្រជាពលរដ្ឋក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិខាងមុខនេះអ្នកខ្ញុំសូមគោរពជូនពរដល់ម៉ាក់មាននាយិកាសាលាលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់សូមឲ្យជួបប្រទះនូវសុខភាពល្អធ្វើដំណើរដោយសុវត្ថិភាពរកទទួលទានមានបាននិងសូមឲ្យជួបប្រទះនៅពុទ្ធិពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លាតឃ្លៀងឡើយ